Hello guys, welcome back ស្ទើរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ vlog ថ្មីរបស់ខ្ញុំទាំងអស់គ្នាហើយ vlog នេះដែរគឺជាដំណើរកម្សាន្តក្នុងថ្ងៃប្រជុំបុណ្យរបស់ខ្ញុំនិងក្រុមគ្រួសារលេងនៅភ្នំខៀវខេត្តបៃលិនដែលយើងចាប់ផ្ដើមធ្វើដំណើរមកដល់ទីរួមខេត្តបៃលិនខ្ទង់ល្បាក់ប្រហែលជាម៉ោង 11 ពេលថ្ងៃហ្នឹងឯងមកដល់ផ្លូវឡើងភ្នំខៀវហើយគឺកន្លែងដែលយើងត្រូវបង់សំបុត្រឲ្យគេហើយផ្លូវឡើងភ្នំខៀវឥឡូវហ្នឹងគឺគេចាក់បេតុងស្អាតមែនតើឥឡូវនេះយើងឡើងមកដល់ខាងលើហើយគឺមានរូបប្រពុតបដិមាសម្រាប់យើងអុជធូបកន្លែងនេះដែរគឺជាកន្លែងកប់សបុតម៉ូតូគេមានសបុតម៉ូតូផ្សេងឡានផ្សេង Hello guys មកដល់ភ្នំខៀវហើយ Let's go មកលេងទឹកហើយភ្នំខៀវ Can see that andហើយបើមើលពីទឹកធ្លាក់ដែលធ្លាក់មកពីលើភ្នំវិញគឺស្អាតខ្លាំងមែនទែនតែមុននឹងយើងលេងទឹកគឺយើងញ៉ាំបាយសិនញ៉ាំបាយហើយយើងក៏ចាប់ផ្ដើមធ្វើបន្តដំណើរឡើងទៅខាងលើដើម្បីថតយកទេសភាពស្អាតៗនៅទីនោះផងដែរដោយភ្នំខៀវឥឡូវគឺគេអាប់ដេតច្រើនខ្លាំងមែនទែនដោយសារតែការខ្ញុំទៅលើកមុននេះហ្នឹងគឺគេធ្វើចដាឈើទេប៉ុន្តែបច្ចុប្បន្នគឺគេធ្វើចដាបេតុងដើម្បីឲ្យយើងមានភាពងាយស្រួលក្នុងការឡើងចុះស្ដាប់តែសលេងទឹកធ្លាក់ហើយទេសភាពធម្មជាតិបែបហ្នឹងគឺថាមានអារម្មណ៍ថា feeling fresh ហើយ relax ខ្លាំងមែនតើហើយមានបងប្អូនយើងមកលេងនៅភ្នំខៀវច្រើនខ្លាំងមែនតើនៅក្នុងថ្ងៃប្រជុំបិណ្ឌហ្នឹងជាទូទៅគឺគេលេងទឹកនៅជាន់ទី5ដែលជាន់ដែលខ្ញុំកំពុងតែថតហ្នឹងគឺភាគច្រើនគឺគេលេងនៅហ្នឹងហើយក៏មានជាន់លើទៀតដែរប៉ុន្តែភាគច្រើនគឺគេលេងនៅជាន់នេះដោយសារតែយើងមានកញ្ចក់សម្រាប់អង្គុយលេងហើយយើងអាចលេងទឹកនៅចិត្តហ្នឹងបានហើយមើលតាក្មេងៗជីស្គីទៅក៏ដឹងថាសប្បាយប៉ុណ្ណាដែរចឹងបន្ទាប់មកខ្ញុំក៏ឡើងមកលើវិញដើម្បីមកទិញក្រែមញ៉ាំហើយដូរកាយដើម្បីទៅលេងទឹកហ្នឹងឯងហើយឥឡូវនេះពេលល្ងាចហើយខ្ញុំលេងទឹកហើយដែរហើយយើងក៏ចាប់ដើមរៀបចំអវ៉ាន់ដើម្បីត្រឡប់ទៅកាន់ផ្ទះវិញហើយព្រោះមេឃចាប់ដើមបន្លឹមតិចដែរហើយនេះដែរគឺជាទស្សនវិជ្ជាផ្នែកខាងលើហើយល្ងាចហើយខ្ទង់ប្រហែលជាម៉ោង 4នៅតែមានបងប្អូនយើងឡើងមកជាបន្តបន្ទាប់អត់ដាច់ទេទោះបីជាល្ងាចក៏ដោយនិយាយពីផ្លូវចូលភ្នំខៀវវិញគឺពីតាំងពីផ្លូវចូលរហូតដល់ខាងក្នុងគឺផ្លូវជាតិផ្លូវធំបែបហ្នឹងរហូតគឺស្រួលខ្លាំងមែនតើទៅដល់ខាងលើតែម្ដងហើយឥឡូវនេះយើងធ្វើដំណើរចាក់ចេញពីខេត្តបៃលិនវិញហើយនៅតាមផ្លូវគឺថាមេឃភ្លៀងរហូតតែម្ដងរលឹមស្រិចរហូតហើយវីដេអូរបស់ខ្ញុំក៏អស់ត្រឹមប៉ុណ្្នឹងដែរអរគុណសម្រាប់ការទស្សនា See you in the next video. Bye bye guys. Bye bye.